ចាំមកដេកមិនសាវិញចាំបែបសំចាំការនេះមិនបើចោលចោលដែរអត់ប្រមីសេកប្រាប់យូនតាន់បោះកាតចោលផង Nhưng là rồi đã được bay chụp bốn bình.